បាទជំរាបសួរខ្ញុំបាទឈ្មោះអ៊ំសុផុនសុខកំណើតនៅភូមិជាកាច់ឃុំជាកាច់ស្រុកបាភ្នំខេត្តព្រៃវែងហើយខ្ញុំបាទបានបញ្ចប់ការសិក្សាថ្នាក់វិទ្យាល័យនៅឆ្នាំសិក្សា 2009 2010នៅវិទ្យាល័យបាភ្នំសប្តាហ៍ថ្ងៃខ្ញុំជាអគ្គនាយកនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអូណូហ្វៃណាន់ PLC នៅចុងឆ្នាំ2009ខ្ញុំបានសម្រេចចិត្តជ្រើសរើសសាកលវិទ្យាល័យភ្នំពេញអន្តរជាតិដើម្បីសិក្សាបន្តថ្នាក់បរិញ្ញាបត្រមូលហេតុដែលខ្ញុំជ្រើសរើសសាកលវិទ្យាល័យភ្នំពេញអន្តរជាតិគឺដោយសារតែសាកលវិទ្យាល័យភ្នំពេញអន្តរជាតិបានជំរុញឲ្យខ្ញុំខិតខំប្រឹងប្រែងធ្វើការរហូតឈានដល់ខ្លួនឯងដែលក្លាយទៅជាអគ្គនាយកនៃគ្រឹះស្ថាន ឧបទីផ្សារក៏ដូចជាmarketing strategy ក៏ដូចជាអ្វីផ្សេងៗទៀតច្រើនហើយលោកគ្រូអ្នកគ្រូគាត់មិនមែនត្រឹមតែបង្រៀនយើងនៅក្នុងសៀវភៅតែមួយទេគឺគាត់បានបង្រៀនយើងផ្សេងៗទៀតដូចជាការរស់នៅក្នុងសង្គមទៅយល់ពីសង្គមរបៀបម៉េចទៅការសិក្សាស្រាវជ្រាវទៅការ research របៀបម៉េចគឺគាត់ពន្យល់ណែនាំយើងលម្អិតមែនទែនក្រៅពីការសិក្សាជាមួយលោកគ្រូអ្នកគ្រូយើងមានសាកលវិទ្យាល័យភ្នំពេញ មានបណ្ណាល័យសម្រាប់អានសៀវភៅមានបន្ទប់កុំព្យូទ័រសម្រាប់ការយើងសិក្សាស្រាវជ្រាវឆែកប្រព័ន្ធអ៊ីនធឺណិតអ្វីដែលថ្មីហើយសាលានិងសាកលវិទ្យាល័យតែងតែមានកម្មវិធីកម្មសិក្សាជារៀងរាល់ឆ្នាំដែលមានទាំងក្នុងនិងក្រៅប្រទេសថែមទៀតនៅពេលដែលយើងបញ្ចប់ការសិក្សាយើងត្រូវតែចេះ set code out ថាអ្វីដែលយើងចង់បានហើយនៅពេលដែលយើងគិតថាយើងចង់បានអានឹងហើយតែយើងធ្វើម៉េចដើម្បីបានសម្រេចវាអញ្ចឹងយើងត្រូវតែខិតខំប្រឹងប្រែង នៅពេលដែលចូលធ្វើការនៅស្ថាប័នណាមួយយើងមិនមែនធ្វើការដើម្បីតែប្រាក់ខែមួយមុខទេគឺធ្វើយ៉ាងម៉េចដើម្បីអភិវឌ្ឍខ្លួនឯងឲ្យមានការរីកចម្រើនកាលណាយើងមានការរីកចម្រើនស្ថាប័នគាត់នឹងពេញចិត្តយើងអញ្ចឹងហើយធ្វើឲ្យយើងអាចរីកចម្រើនហើយក៏អាចឡើងប្រាក់ខែប្រាក់រង្វាន់តួនាទីទៅតាមនឹងដែរបាទជាចុងក្រោយក៏អរគុណដល់សាកលវិទ្យាល័យភ្នំពេញរាជជាតិដែលបានផ្ដល់ឱកាសឲ្យខ្ញុំបាទស្វែងរកបទពិសោធន៍ដែលខ
nâng thua ca ban prạ khai chất hay từ tù ở vây đã khuôn ai trong ban đã thay ngàn cột. PPIU ផ្ដល់នូវទំនុកចិត្តដ៏ល្អសម្រាប់អ្នក។